안녕하십니까. 주문입소. 네, 샤론 로즈 마스터 이호원입니다. បាទជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំឈ្មោះលីហូវ៉ុនដែលមានតំណែងជាសរនរមាស្ទ័រ 아침에 보니까 좋네요. បាទអញ្ចឹងការជួបអ្នកទាំងអស់គ្នានៅពេលព្រឹកនេះពិតជាមានអារម្មណ៍ស្រស់ស្រាយមែនទែន 제가 사실은 무대 체질인데 근데 항상 올라올 때마다 떨려. បាទតាមពិតទៅខ្ញុំនៅអាតូមីនេះគឺយូរដែរហើយប៉ុន្តែទោះជាយ៉ាងណាឡើងមកទីនេះនៅតែមានអារម្មណ៍ភ័យដែរ 왜 그러냐면 제가 애터미를 정확하게 여러분들한테 전달을 해야 되는데 제가 또 잘못하면 이 애터미 전달이 잘못될까봐 항상 준비는 많이 해요. 근데 무대 올라오면 꼭 하나씩 뭘 놓치고 내려간다고. 그죠? បាទអញ្ចឹងមុននឹងឡើងមកគឺខ្ញុំមានការត្រៀមមុនទុករួចជាស្រេចព្រោះអីខ្ញុំឡើងមកទីនេះដើម្បីចែករំលែកទៅកាន់អ្នកទាំងអស់គ្នាអំពីជំនួយអាតូមីអញ្ចឹងបើសិនជាខ្ញុំអត់បានត្រៀមឬក៏ខ្ញុំចែករំលែកខុសមានន័យថាអ្នកទាំងអស់គ្នាក៏នឹងធ្វើខុសដែរខ្ញុំត្រៀមប៉ុន្តែនៅតែមានការភ័យដដែល 그래서 오늘 하여튼 제가 준비한 걸 최대한도로 여러분한테 전달을 해볼 테니까 궁금하신 게 끝나고 나서 궁금하신 게 있으면 여러분들 초대하신 스폰서들한테 다시 한번 물어보시고 정확히 알고 가시는 오늘 하루가 됐으면 좋겠습니다. បាទអញ្ចឹងតទៅទៀតនេះខ្ញុំនឹងចែករំលែកអំពីបទពិសោធន៍ក៏ដូចជាជំនាញនៅក្នុងអាតូមីទៅកាន់អ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាបានស្ដាប់ចប់ហើយនៅមានចម្ងល់សូមធ្វើការសាកសួរទៅកាន់ sponsor ដែលអញ្ជើញអ្នកទាំងអស់គ្នាមកទីនេះឲ្យបានភ្លាមផងដែរ 자, 제가 오늘 준비한 내용은요. 애터미가 왜 성공의 도구냐, 왜 애터미를 선택하신 분들이 성공할 수밖에 없느냐, 그 이유에 대해서 좀 알아보려고 합니다. បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងចែករំលែកអំពីឧបករណ៍ដែលជំនួយទៅកាន់យើងទាំងអស់គ្នាថាហេតុអ្វីបានជាយើងទាំងអស់គ្នាត្រូវតែជោគជ័យនៅក្នុងអាតូមីជាដាច់ខាត 여기 써 있는 대로 애터미에서 성공을 할 수밖에 없는 이유, 그거에 대해서 알아볼게요. បាទអញ្ចឹងគឺមូលហេតុដាច់ខាតដែលនាំឲ្យយើងទទួលបានភាពជោគជ័យនៅក្នុងអាជីវកម្មអាតូមី 자, 저희 회장님이 첫 세미나가 17명이 모였었어요. ដោយដែលអ្នកទាំងអស់គ្នាធ្លាប់បានលើហើយនៅពេលដែលចាប់ផ្ដើមដំបូងគឺលោកអគ្គនាយកបានប្រមូលផ្ដុំនៅមនុស្ស17នាក់ធ្វើសិក្ខាសាលា 자, 망한 오리탕집, 지금 박정숙 임페리얼 마스터님 그 오리탕집에서 첫 세미나가 있었죠. បាទអញ្ចឹងសិក្ខាសាលានៅពេលនោះគឺគាត់បានធ្វើនៅក្នុងហាងស៊ុបទារបស់ Imperial Master Pak Jong-su. 거기에 17명이 모였는데 그 중에 11명이 성공을 했다는 겁니다. បាទអញ្ចឹងនៅពេលនោះគឺបានប្រមូលផ្ដុំមនុស្ស17នាក់ប៉ុន្តែនៅក្នុងចំណោម17នាក់គឺមាន11នាក់ដែលទទួលបានភាពជោគជ័យ 그 11명 중에 6명은 임페리얼 마스터가 되셨고 2명은 크라운 마스터, 또 2명은 로얄 마스터, 1명은 스타 마스터가 되셨어요. បាទអញ្ចឹងក្នុងចំណោម11នាក់នោះមាន6នាក់ជា Imperial ហើយមាន Crown Master 2, Royal Master 2ហើយនិង Star Master 1ផងដែរ 자, 그럼 나머지 분들은 어떻게 됐을까요? បាទអញ្ចឹងក្រៅពីពួកគាត់11រូបនេះតើអ្នកផ្សេងទៀតយ៉ាងម៉េចដែរ 다른 일을 하고 계실 겁니다. 그죠? 애터미를 안 하고 있으니까. បាទអញ្ចឹងប្រកាសណាស់ពួកគាត់អត់ទៅណាទេគាត់កំពុងតែនៅក្នុងអាជីវកម្មអាតូមីហើយកំពុងតែធ្វើដូចគ្នា 중요한 건 뭐냐면 그분들도 그 17명 안에 있었다는 거죠. 같은 정보를 같은 날 들었어요. បាទអញ្ចឹងសម្រាប់អ្នកផ្សេងដែលនៅសល់នោះមានន័យថាគឺគាត់បានចូលរួមនៅក្នុងចំណោម17នាក់អញ្ចឹងគាត់ចូលពេលវេលាដូចគ្នាចូលរួមសិក្ខាសាលាដូចគ្នា 근데 나머지 분들은 여기에 지금 그 11명에 포함되지 않으신 분들은 그 들은 정보를 그냥 흘려 보내신 거죠. 기회를 잡지를 못한 거예요. បាទអញ្ចឹងគឺអ្នក11នាក់នេះដោយសារតែគាត់មានការផ្ដោតហើយគាត់បានយកចិត្តទុកដាក់គាត់ក៏ទទួលបានភាពជោគជ័យប៉ុន្តែអ្នកផ្សេងទៀតមិនទាន់ដល់កម្រិតនេះដោយសារតែគាត់មានគំនិតផ្សេងគ្នាផងដែរ 그래서 성공할 수밖에 없는 이유를 여러분들이 정확하게 아셔야 된다. 그래야 확신이 생기고 이 일을 포기하지 않고 계속 할 수 있다는 거죠. បាទអញ្ចឹងសម្រាប់យើងទាំងអស់គ្នាក៏យើងត្រូវតែស្វែងយល់អំពីមូលហេតុដែលនាំឲ្យយើងជោគជ័យឲ្យបានច្បាស់ឲ្យបានជាក់លាក់ដោយខ្លួនឯងដែរទើបយើងអាចបោះជំហានរហូតដល់ទទួលបានភាពជោគជ័យ 자, 성공할 수밖에 없는 이유는 3가지 정도로 요약이 됩니다. បាទអញ្ចឹងខ្ញុំនឹងប្រាប់អំពីមូលហេតុ3ដែលនាំឲ្យយើងអាចជោគជ័យបាន 첫 번째가 절대 제품에 절대 가격에 좋은 우리 제품이 있다는 거죠. បាទអញ្ចឹងចំណុចទី1គឺដោយសារតែយើងមានផលិតផលដែលចាំបាច់ប្រើប្រាស់ជាប្រចាំថ្ងៃផ្ដោតលើគុណភាពល្អផ្ដាច់និងតម្លៃល្អផ្ដាច់ 명품 같은 좋은 제품이 있는데 가격은 마트에서 사는 수준의 가격을 가지고 있는 제품이 있다 그러면 여러분들 사용하시겠어요, 안 하시겠어요? បាទអញ្ចឹង
ផលិតផលដែលគេថាថិតនៅក្នុងផលិតផល brand ប៉ុន្តែតម្លៃវិញគឺស្មើនឹងផលិតផលដែលលក់នៅតាមម៉ាតសួរថាតើអ្នកទាំងអស់គ្នានឹងប្រើប្រាស់ឬក៏មិនប្រើប្រាស់ 안 쓰면 바본 거죠. 안 네. 쓰면 바본 거예요. បើសិនជាអត់ប្រើយ៉ាងម៉េចដែរប្រហែលជាយើងអាចថិតនៅក្នុងគេហៅថាមនុស្សល្ងង 자, 그런 좋은 제품을 우리는 애터미에 가입만 하는 순간 내 제품으로 유통을 할 수 있는 권리가 생긴다는 거죠. បាទអញ្ចឹងនៅពេលដែលយើងគ្រាន់តែធ្វើការចុះឈ្មោះដើម្បីទទួលបាននៅ ID មួយដើម្បីប្រើប្រាស់យើងអាចទទួលបានម៉ាតមួយនេះដើម្បីចែករំលែកបន្តទៅកាន់អ្នកផ្សេង 내가 유통할 내 물건이니까 내가 어떤 물건인지 정확하게 써봐야 되는 거예요. 제품을 써보셔야 된다. បាទមុននឹងខ្ញុំធ្វើការចែករំលែកផលិតផលទៅកាន់អ្នកផ្សេងគឺខ្ញុំគួរតែដឹងពីគុណភាពតាមរយៈការប្រើប្រាស់ផ្ទាល់ខ្លួនរបស់ខ្ញុំសិន 그리고 좋은 제품을 여러분 주위에 여러분들이 아시는 분들에게 소개하고 그분들도 사용하게 하는 거예요. អញ្ចឹងបន្ទាប់ពីយើងប្រើរួចហើយដឹងថាវាល្អហើយតើធ្វើយ៉ាងណាគឺយើងគ្រាន់តែចែករំលែកនៅគុណភាពផលិតផលដែលល្អទៅកាន់មនុស្សជំនាញខ្លួនរបស់អ្នកទាំងអស់គ្នា 제품이 좋고 가격이 싸니까 자발적인 재구매가 계속 일어난다. ដោយសារតែផលិតផលមានគុណភាពខ្ពស់ជាមួយនឹងតម្លៃទាបធ្វើឲ្យមានការបញ្ជាទិញដោយស្ម័គ្រចិត្តដោយស្វ័យប្រវត្តិកើតឡើង 내가 매일 팔러 다니지 않아도 된다는 거예요. មានន័យថាមិនចាំបាច់យួរផលិតផលដើរលក់ជារៀងរាល់ថ្ងៃរហូតនោះទេ 거기에다 회사에서는 그런 좋은 제품을 계속해서 런칭을 해주고 있죠. បាទអញ្ចឹងសម្រាប់ផលិតផលវិញដូចជាក្រុមហ៊ុនតែងតែបញ្ចូលឬក៏នាំផលិតផលមកចុះបញ្ជីការលក់ជាបន្តបន្ទាប់ 지금 한국에는 600가지 정도의 제품이 있어요. បាទនៅក្នុងប្រទេសកូរ៉េគឺមានផលិតផលច្រើនជាង600មុខ 근데 회사에서의 목표는 10만 가지를 유통시키는 게 목표예요. ប៉ុន្តែគោលដៅរបស់ក្រុមហ៊ុនគឺមានបំណងនឹងធ្វើឲ្យផលិតផលរហូតដល់ 10,000 មុខឯនោះដើម្បីចែកចាយលក់ 여러분들이 소비자만 제대로 구축해놔도 제품이 런칭되면 그분들이 믿고 쓴다. 계속 재구매가 일어난다는 거예요. បើសិនជាយើងកំពុងតែប្រើផលិតផលមួយនេះអញ្ចឹងពេលដែលយើងចែករំលែកទៅអ្នកដទៃគេក៏នឹងជឿហើយគេនឹងប្រើប្រាស់តាមយើងដូចគ្នា 자, 두 번째는 마케팅 플랜에 있죠. 가입비, 진입비, 월간 유지비가 없다는 거. បាទហើយចំណុចទី2គឺពាក់ព័ន្ធជាមួយនឹងផែនការទីផ្សារគឺលក្ខខណ្ឌដែលងាយស្រួលនោះគឺការចុះឈ្មោះមិនបង់ប្រាក់មិនទិញជាកញ្ចប់និងមិនទិញជាប្រចាំខែ 누구나 가입하고 누구나 내가 뭐 사용할 수 있고 그걸 또 전달할 수도 있어요. បាទអញ្ចឹងអ្នកណាក៏អាចចុះឈ្មោះបានអ្នកណាក៏អាចប្រើប្រាស់បានហើយធ្វើការណែនាំបន្ត 이 가입비가 없고 진입비가 없고 월간 유지비가 없다는 것 때문에 무한단계 무한누적으로 내 밑으로 파트너들이 들어온다. បាទដោយសារតែលក្ខខណ្ឌការចុះឈ្មោះមិនបង់ប្រាក់មិនទិញជាកញ្ចប់មិនទិញជាប្រចាំខែនេះនឹងធ្វើឲ្យមានការមិនកំណត់ចំនួនមនុស្សគឺយើងអាចណែនាំមនុស្សចុះពីខាងក្រោមរបស់យើងហើយនឹងមានមនុស្សដែលខ្លាំងពូកែចូលមកពីក្រោមយើង 그래서 내가 소개하는 사람이 아닌데도 내 밑에서 소비를 하죠. 내가 모르는 사람들도 소비를 해요. នៅក្នុងលក្ខខណ្ឌនោះទោះជាយើងមិនមែនជាអ្នកណែនាំផ្ទាល់ក៏ដោយមានអ្នកផ្សេងណែនាំក៏ដោយក៏រុញផលប្រយោជន៍មកឲ្យយើងដូចគ្នា 그리고 그게 해외로 건너가서 해외에서도 매출이 올라오는 상황이 ហើយមិន 발생한다 하는 មិន 겁니다. ត្រឹមតែក្នុងស្រុកនោះទេគឺយើងអាចពង្រីកទីផ្សារទៅកាន់សមាជិកក្រៅប្រទេសហើយរុញចំណូលពីក្រៅប្រទេសមកដល់យើងផងដែរ 내가 포기하지 않으면 그 단계가 무한대로 계속 내려간다는 거예요. 언젠가는 나보다 훌륭한 사람이 나와서 내 밑에서 일을 한다. បាទឲ្យតែយើងមិនបោះបង់នៅថ្ងៃណាមួយយើងនឹងជួបជាមួយនឹងមនុស្សដែលខ្លាំងពូកែហើយនឹងធ្វើឲ្យយើងមានភាពរីកចម្រើនបាន 내 능력으로 성공하는 비즈니스가 아닙니다. 애터미는. នៅក្នុងចំនួនអាតូមីមិនមែនជាចំនួនដែលផ្ដោតទៅលើសមត្ថភាពរបស់យើងអាចពង្រីកអាជីវកម្មនេះឲ្យជោគជ័យបាននោះទេ 내 밑에서 나보다 훌륭한 사람이 나와야 내가 성공할 수 있다. ត្រូវតែមានមនុស្សដែលខ្លាំងពូកែកើតឡើងនៅក្រោមរចនាសម្ព័ន្ធរបស់យើងទើបធ្វើឲ្យយើងទទួលបានភាពជោគជ័យ 그런 사람이 나온다라고 믿어야 되는 거야. 믿고 일을 해야 된다. អញ្ចឹងហើយការបំពេញការងាររបស់យើងត្រូវតែមានភាពវិជ្ជមានត្រូវតែជឿថាយើងនឹងមានមនុស្សដែលខ្លាំងពូកែចូលមកពីក្រោមរចនាសម្ព័ន្ធរបស់យើង 무조건 나오게 되어 있어요. បាទយើងត្រូវតែជឿថាត្រូវតែមានជាដាច់ខាតនឹងមានមនុស្សដែលខ្លាំងពូកែ 근데 가만히 입 닫고 있으면 안 나오겠죠. បាទបើសិនលើស្លេងណា 내가 입을 닫고 소개를 안 하면 안 나온다고 그 사람이. 그죠? អញ្ចឹងបើសិនជាយើងអត់ប្រើមាត់របស់យើងចេញទៅទេមនុស្សនោះនឹងមិនមកទេ 방법은 간단한 거예요. 사람을 만나라. បាទហើយមធ្យោបាយគឺងាយស្រួលទេ 두 번, ត្រូវតែជួបមនុស្ស 두 번째도 사람을 만나라. បាទចាប់ផ្ដើមពីមនុស្សពីរនាក់ 들려. អូខេ 들려요. 하세요 그냥.
했어요. 또 사람을 만나. 세 번째도 사람을 더 만나라라는 거예요. បាទអញ្ចឹងជួបហើយយើងត្រូវតែបន្តជួបអ្នកផ្សេងតទៅទៀត 방법은 그거밖에 없어요. 특별한 방법이 없다고. បាទអញ្ចឹងមធ្យោបាយសម្រាប់ឲ្យអ្នកទាំងអស់គ្នាពង្រីកអាជីវកម្មឬក៏ជួបមនុស្សនោះបានគឺគ្មានអ្វីក្រៅពីជួបមនុស្សទេ 많이 만나는 사람이 성공이 빠르다. សម្រាប់អ្នកដែលជួបមនុស្សបានច្រើនគាត់ក៏ជោគជ័យបានលឿនដែរ 자, 세 번째는 이런 시스템, 성공 시스템, 저희 석세스 아카데미나 원데이 세미나나 그런 시스템을 회사에서 다 주관해서 돌려준다는 បាទ 거죠. ហើយចំណុចទី3ដែលនាំឲ្យយើងជោគជ័យនោះគឺជាប្រព័ន្ធជោគជ័យដែលក្រុមហ៊ុនបានរៀបចំរួចជាស្រេចអ្នកណាក៏អាចចូលរួមបានដែរ 만약에 이 시스템을 돌려주지 않으면 굉장히 저희가 사업하기가 힘들어집니다. បាទអញ្ចឹងបើសិនជានៅក្នុងចំនួនទីផ្សារបណ្ដាញមិនមានប្រព័ន្ធជោគជ័យនោះទេវាពិតជាពិបាកសម្រាប់ធ្វើឲ្យយើងជោគជ័យបានដូចគ្នា 미국이나 일본에 있는 내 파트너가 소개는 해서 가입하고 제품을 쓰고 있는데 나랑 똑같은 생각을 하지 않는다. 시스템에 들어오지 않는다. 그러면 사업이 힘들어진다는 거예요. បាទដូចជាឧទាហរណ៍ថាខ្ញុំមានដៃគូនៅសហរដ្ឋអាមេរិកដែលបានចូលឈ្មោះឲ្យប្រើប្រាស់ផលិតផលប៉ុន្តែគាត់មិនបានចូលរួមក្នុងប្រព័ន្ធអញ្ចឹងគាត់គ្មានគំនិតក្នុងការធ្វើអាជីវកម្មហើយក៏មិនអាចទទួលបានភាពជោគជ័យដូចគ្នា 전 세계에 있는 내 파트너들이 같은 시스템 안에서 같은 목표를 가지고 같이 움직여주니까 성공할 수 있는 거거든요. បាទអញ្ចឹងហើយសម្រាប់ចំនួនអាតូមីយើងអាចចូលរួមនៅក្នុងប្រព័ន្ធជាមួយគ្នាជាសកលយើងធ្វើដូចគ្នាយើងនឹងអាចទទួលបានភាពជោគជ័យទៅជាមួយគ្នា 그런데 그걸 회사에서 안 돌리고 내가 돌려야 된다 시스템을. 엄청난 비용이 들어가게 돼 있죠. បាទប៉ុន្តែប្រព័ន្ធដែលយើងចូលរួមនោះមិនមែនយើងបង្កើតដោយខ្លួនឯងទេគឺក្រុមហ៊ុនជាអ្នកបង្កើតកម្មវិធីគ្រប់យ៉ាងឲ្យយើងចូលរួមដោយសេរី 돈을 많이 번다고 해도 그 시스템을 유지를 하지 않으면 그 라인이 성장을 하지 못한다고요. បើទោះជាយើងរកលុយបានច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែបើសិនជាក្រុមយើងមិនអាចចូលរួមនៅក្នុងប្រព័ន្ធបានទេពេលក្រោយក្រុមរបស់យើងក៏នឹងគេថាបាត់បង់ទៅវិញដែរ 그럼 그 시스템을 돌리기 위해서 내 돈 들여서 이런 세미나를 호텔에서 개최를 해야 되고 사람들 모아야 되고 준비를 다 내가 해야 된다는 거예요. បាទដូច្នេះហើយនៅខាងក្រៅគេតែងតែគេថាបង្កើតជាកម្មវិធីប្រជុំដោយខ្លួនឯងប្រើលុយខ្លួនឯងដើម្បីបង្កើតនៅការប្រជុំនេះហើយអញ្ជើញដៃគូក៏ដូចជាក្រុមចូលរួម 근데 애터미는 회사에서 다 해주니까 우리는 그냥 참여만 하면 되죠. បាទប៉ុន្តែសម្រាប់ក្រុមហ៊ុនយើងគឺជាអ្នករៀបចំហើយយើងគ្រាន់តែចូលរួមតែប៉ុណ្ណោះវាជាការស្រេច 해외에 있는 분들한테 정확하게 정보만 주시면 돼요. 언제 며칠 날 어디에서 세미나가 일어나니까 참석하세요. បាទហើយនៅសាខាក្រៅក៏ដោយយើងគ្រាន់តែដឹងព័ត៌មានអំពីសាខាសាលាហើយផ្ដល់ព័ត៌មាននោះទៅកាន់ដៃគូរបស់យើងឲ្យគាត់បានចូលរួមនៅទីនោះដូចគ្នា 자, 이게 가장 애터미에서 성공할 수밖에 없는 이유입니다. 뭐 다른 것들도 많겠지만 이 세 가지가 가장 중요하다. បាទអញ្ចឹងនៅក្នុងចំណុចទាំង3នេះវាគឺជាចំណុចដែលនាំឲ្យយើងជោគជ័យឲ្យខានតែបាននោះគឺស្ថិតនៅក្នុង3ចំណុចនេះហើយ 그럼 어떻게 하면 성공하는가? 이렇게 좋은 제품과 마케팅 플랜과 그다음에 시스템을 가지고 있는데 우리는 어떻게 해야 되느냐? 그게 중요하겠죠. បាទអញ្ចឹងបន្តទៅទៀតនេះគឺពាក់ព័ន្ធជាមួយតើធ្វើយ៉ាងណាទើបយើងអាចទទួលបានភាពជោគជ័យនៅក្នុងអាជីវកម្មអាតូមីបើក្រុមហ៊ុនក៏ល្អរួចហើយផែនការទីផ្សារផលិតផលក៏ល្អហើយតើធ្វើយ៉ាងណាទៅទើបអាចជោគជ័យ 우선 여러분들이 애터미를 통해서 무조건 성공하겠다라는 확신을 가지셔야 돼요. បាទជំហានទី1អ្នកទាំងអស់គ្នាត្រូវតែមានគំនិតឬក៏ភាពច្បាស់លាស់ថាខ្លួនឯងអាចជោគជ័យបាននៅក្នុងអាតូមីជាមុនសិន 목표를 잡으셔야 된다고. ត្រូវតែធ្វើការងារដោយកំណត់គោលដៅ 라이프 시나리오를 통해서 여러분들이 내가 이번 생에 꼭 이루고 싶은 것들을 정리를 한번 해보시라는 겁니다. បាទអញ្ចឹងសូមអ្នកទាំងអស់គ្នាសរសេរក្តីសុបិនរបស់អ្នកទាំងអស់គ្នាដែលមាននៅក្នុងនីតិកថាជីវិតរបស់អាតូមីត្រូវបញ្ជាក់ថាខ្ញុំត្រូវតែធ្វើនៅក្តីសុបិនមួយនេះឲ្យคล้ายទៅជាការពិត 돈을 많이 벌어서 좋은 집, 좋은 차, 그다음에 우리 애들에게 좋은 음식, 좋은 교육 다 시키겠다. 이런 목표를 잡으시라는 거죠. អញ្ចឹងបន្ទាប់ពីខ្ញុំរកលុយបានហើយខ្ញុំត្រូវតែជិះឡានដែលទំនើបដែលថ្លៃត្រូវតែរស់នៅផ្ទះដែលគេថាស្កឹមស្កៃហើយត្រូវតែចូលទៅក្នុងប្រព័ន្ធអប់រំបន្ថែមទៀតនេះគឺជាក្តីសុបិនដែលអ្នកទាំងអស់គ្នាមានអាចសរសេរចូលទៅ 자, 그렇게 돈이 많은 성공자가 되면 내가 하지 못했던 거, 내가 꿈꾸던 거, 내가 뭐 배우고 싶었는데 못했던 거 그런 것도 적어보세요. 내가 꼭 하고 싶었던 것들을. បាទហើយអ្នកទាំងអស់គ្នាចង់ធ្វើអ្វីដែលមិនធ្លាប់ធ្វើបានពីមុនមកដោយសារតែគ្មានលុយអញ្ចឹងពេលដែលយើងរកលុយបានហើយចាប់ផ្ដើមធ្វើវាហើយយើងត្រូវតែសរសេរវាទុកជាមុនសិនអ្វីខ្លះដែលយើងមិនអាចបានពីមុនមកយើងត្រូវតែចាប់ផ្ដើមកំណត់ហើយយកវានៅក្នុងអាតូមីឲ្យបាន 그리고 어려운 곳에 도움도 줄 수 있는 사람이 되는 그런 목표를 잡아보시고 고아원이라든지 아니면 뭐 친한 친구가 어려움에 있으면 좀 도와줄 수도 있는 거고, 그죠? ហើយត្រូវតែធ្វើជាអ្នកមានចិត្តល្អគឺត្រូវតែ
cái đó chui từ căn mình nuôi na đại quạt miền phiệp cây cỏ lùm bạ chụp tục lùm bạ nâng dương ai chui từ căn phụ quạt ban thiệp hồng 애터미 사업에서 이게 목표가 가장 중요하다고 저는 생각을 해요. bà nơi cái nông chủng nuôi nhà tô mí ở quay đại dương trâu đấng chỉ riêng đại sủng khăn nú cư trâu tại miền cô đào 애터미 사업이 2, 3년 뭐 단기간에 끝나는 사업이 아닙니다. bà chẳng chủng nuôi nhà tô mí mình men chi chủng nuôi đại thơ mà chi năm pi hỏi ai cho ban nú thế 여러분들이 직업이라고 생각하고 꾸준히 열심히 하면 반드시 이거는 포기만 하지 않으면 성공하는 도구예요. bà chẳng bờ sân chỉ dương chập đan ở bên ní hỏi dương miền cùng nứt trong chục chơi thưa chia về trăm đôi mình bó bóng nú nè tao khi nên nâng tụ ban phiệp chục chơi tan bị dạy chủng nuôi này bà pon tô mí 그런데 목표가 정확하게 서 있지 않으면 조금 힘든 일이 생기면 포기해버리고 만다고. bà sân chỉ dương mình ban cầm nọt cô đào nam môi ở chẹ lẹ cho bà lo nụ tế nơi pe để nè tao khi thưa ca tới chuột nâng tục lùm bạn tích bó bóng trao tại mặt đồ 제가 분명히 장담하는데 여러분들이 사업하시다가 분명히 어려운 일이 생겨요. bà chẳng đôi chia ở dương cặp bông tại thưa chủng nuôi nó pe ní dương trao tại vô ở chỗ bà tại mặt đồ 스폰서 때문에 생길 수도 있고 파트너 때문에 생길 수도 있고 또 뭐 저의 개인적인 일 때문에 생길 수도 있어요. bà dương trao tại vô ở chỗ bà hỏng pi tục lùm bạn chun cát tục lùm bạn nú ai cát lang đời xa sponsor ai cát lang đời xa đại cú ai cát lang đời xa luôn anh có thà bạn này 그런데 이 목표가 정확하게 있다 그러면 아무것도 상관이 없어요. 그 목표 향해서 그냥 가는 거예요. 뚜벅뚜벅 가시면 돼요. bà bắn tay bờ sân chỉ dương luôn anh miền phiệp chưa chia hỏi cho bà lo miền cô đào nú cứ dương nâng mình mơ khơi nhầm pi bành hàn tịnh tụi nâng tây dương nâng ai đá tùm lúc nơi bành hàn đi từ một bản 그 목표가 정확하게 서 있지 않으면 아이 들어서 못해 먹겠네요. 그만둬 버린다고. bà chẳng nè đài bó bóng cứ đài xa tại quạt mình ban vô cho bà hỏng pi ca cầm nọt cô đào miền cô đào chạy lẹ từ quạt bó bóng chào 그래서 라이프 신화 우리가 한 달에 한 번씩 석세스 아카데미 때 제일 중요하게 생각하는 게 라이프 신화를 꼭 쓰라는 겁니다. bà chẳng hai ban chỉ nơi không sẽ khai làm pi phiệp chúc chơi mùi khai mà đón cứ cái đùm rơ ở dương từ ngọc niết thưa ca sổ xe ông pi cô đáo trô từ không niết cái thai chỉ vậtរបស់យើងcứ việc chỉ riêng đại sủng khăn đại dương mình ai mơ rùm lồng bàn 자, 그리고 아까 얘기했지만 좋은 제품이 있고 마케팅 플랜이 있고 시스템이 있어요. 성공하려면 이 사묘 세 가지의 그 중요한 요소가 있는데 이 성공의 3요소를 내가 꾸준히 하면 됩니다. chẳng đôi ở vậy đểខ្ញុំបានចែករំលែកមុននេះអញ្ចឹងយើងមានទាំងផលិតផលល្អក្រុមហ៊ុនល្អផែនការទីផ្សារល្អប៉ុន្តែបើសិនជាយើងចង់ទទួលបានភាពជោគជ័យយើងគ្រាន់តែធ្វើនៅរឿងដែលអ្នកជោគជ័យនៅក្នុងតូមីរួចដែលធ្វើនោះគឺមាន3ចំណុច 이 성공의 3요소는 우리 성공한 스폰서들이 계속 해왔던 일이고 우리가 반드시 성공하기 위해서 해야 될 일이에요. បាទអញ្ចឹងធាតុផ្សំ3ដែលយើងត្រូវធ្វើនោះវាគឺជារឿងដែលអ្នកជោគជ័យឬក៏ sponsor របស់យើងដែលគាត់បានធ្វើរួចហើយអញ្ចឹងយើងត្រូវតែធ្វើបន្ទាប់ 자, 첫 번째는 제품 애용을 하셔야 되는 거고요. ចំណុចទី1គឺការប្រើប្រាស់ផលិតផល 이거 뭐 아까도 말씀드렸지만 내 제품이니까 내가 먼저 써봐야 되는 거예요. បាទមុននេះខ្ញុំបានប្រាប់ថាយើងគឺជាម្ចាស់ម៉ាតមួយនេះអញ្ចឹងបើសិនជាយើងជាម្ចាស់ម៉ាតយើងត្រូវតែប្រើផលិតផលមួយនេះជាមុនសិន 두 번째는 미팅 참석하셔서 정확하게 여러분이 애터미를 알아보셔야 돼요. បាទចំណុចទី2គឺត្រូវតែចូលរួមនៅក្នុងការប្រជុំ 이해될 때까지 스폰서한테 물어보고 확인하고 다 하셔야 됩니다. ហើយការចូលរួមនៅក្នុងការប្រជុំនេះគឺមិនមានព្រំដែននោះទេអ្នកទាំងអស់គ្នាត្រូវតែចូលរួមរហូតដល់ខ្លួនឯងអាចមានជំនឿជឿជាក់ច្បាស់លាស់អាចយល់ច្បាស់ពីចំនួនមួយនេះ 회사에 대해서도 정확하게 알아보셔야 돼요. 여러분들이 이게 시스템 소득인데 1억씩 들어오는 시스템 소득을 만들어내는데 회사가 없어지면 어떻게 하겠어요? បាទត្រូវតែស្វែងយល់អំពីក្រុមហ៊ុនឲ្យបានច្បាស់ក្រុមហ៊ុនផ្ដល់នូវភាពជោគជ័យកម្រិតនេះចុះបើសិនជាក្រុមហ៊ុនហ្នឹងមិនមានភាពរឹងមាំហើយដួលរលំបាត់នោះតើយើងជោគជ័យដែរឬទេ 이 애텀이라는 회사가 진짜로 100년이 가는 회사인가를 정확하게 알아보시고 ត្រូវតែដឹងឲ្យច្បាស់ថាក្រុមហ៊ុនមួយនេះនឹងរឹងមាំនឹងដើររហូតដល់100 ឆ្នាំ 이 마케팅 플랜이 내가 성공할 수 있게 되어 있는 마케팅 플랜인가도 정확하게 알아보시고 ហើយយើងត្រូវតែដឹងឲ្យច្បាស់ថាផែនការទីផ្សារដែលអាតូមីបង្កើតឡើងគឺនឹងធ្វើឲ្យយើងទាំងអស់គ្នាទទួលបានភាពជោគជ័យស្មើៗគ្នា CEO는 어떤 사람인가 이 사람을 믿고 가도 되는가 또 알아보시고 ហើយតើអ្នកបង្កើតក្រុមហ៊ុននេះ CEO ក្រុមហ៊ុននេះជាមនុស្សបែបណាយើងក៏ត្រូវតែស្គាល់គាត់ឲ្យបានច្បាស់ដល់ខ្លួនឯង 그런 것들에서 전부 확인이 끝나야 여러분들이 여기서 성공할 수 있다는 확신이 딱 씁니다. បាទនៅពេលដែលអ្នកទាំងអស់គ្នាសិក្សាអំពីចំណុចទាំងអស់នេះហើយច្បាស់លាស់ហើយអ្នកទាំងអស់គ្នានឹងដឹងថាដាច់ខាតគឺខ្លួនឯងត្រូវតែជោគជ័យនៅក្នុងតូមី 그 확신이 서야 여러분들이 다른 사람한테 정확하게 애터미가 성공의 도구다라고 얘기할 수 있는 거예요. បាទបើសិនជាអ្នកទាំងអស់គ្នាមានភាពច្បាស់លាស់ដល់ខ្លួនឯងយើងអាចចេញទៅខាងក្រៅហើយប្រាប់អ្នកដទៃឲ្យគាត់អាចជោគជ័យនៅក្នុងអាតូមីដូចជាយើងដែរយើងជាមនុស្សដែលអាចធ្វើឲ្យគេឬក៏នាំគេជោគជ័យបានដូចយើង 그리고 나서 해야 될 게 시스템에 계속 플러그인 하는
시스템에 조인하면 됩니다. បាទដើម្បីមានភាពជឿជាក់ទាំងអស់ហ្នឹងគឺយើងត្រូវតែស្ថិតនៅក្នុងប្រព័ន្ធដោយកុំចាក់ចេញពីក្នុងប្រព័ន្ធ 그리고 애터미를 알아보려고 하는 사람을 같이 시스템에 조인하면 여러분도 사업이 점점 확장이 된다. ហើយយើងមិនចូលតែម្នាក់ឯងនោះទេត្រូវតែព្យាយាមអញ្ជើញអ្នកដទៃដើម្បីឲ្យគាត់ចូលរួមស្វែងយល់អំពីចំនួនមួយនេះឲ្យកាន់តែច្រើននោះកាន់តែជោគជ័យតាមនេះដែរ 자, 이건 성공한 스폰서들이 했던 거니까 여러분도 하실 수 있어요. 여러분들도 다 할 수 있는 일들이에요. 그죠? អញ្ចឹងនេះគឺជាចំណុចដែល sponsor ខាងលើឬក៏ថ្នាក់ដឹកនាំដែលគាត់ទទួលបានភាពជោគជ័យអញ្ចឹងយើងធ្វើទាំងអស់នេះយើងប្រកាសជាអាចជោគជ័យបានដោយគាត់ដែរត្រូវអត់ 할 수 있는 일이죠? អាចធ្វើបានអត់រឿងប៉ុណ្ណឹង 네. 그리고 일을 하는 방법은 성공의 8단계 순서대로 하시면 돼요. បាទបន្ទាប់មកទៀតអ្វីដែលយើងត្រូវអនុវត្តការងារនោះយើងគ្រាន់តែបំពេញតាមលំដាប់លំដោយនៃ8ជំហាននៃភាពជោគជ័យ 자, 처음 오신 분들 혹시 오늘 처음 오신 분 있어요? បាទអញ្ចឹងសូមសួរបន្តិចថ្ងៃនេះមានវត្តមានអ្នកថ្មីអត់ 아, 있습니까? 자, 여러분들은 모시고 온 스폰서한테 성공의 8단계가 뭐냐고 정확하게 물어보시고 공부를 좀 하세요. បាទអញ្ចឹងសម្រាប់អ្នកថ្មីខ្ញុំលើកទឹកចិត្តឲ្យអ្នកថ្មីសូមធ្វើការសាកសួរទៅកាន់ sponsor ថាអ្វីទៅគឺជា8ជំហាននៃភាពជោគជ័យហើយរៀនអំពី8ជំហាននេះពីគាត់ 그리고 스폰서는 그 애터미 채널 애터미에 들어가면 동영상이 있으니까 그 어떻게 보는지 방법을 가르쳐 주시라고요. បាទហើយសម្រាប់ sponsor ដែលអញ្ជើញអ្នកថ្មីមកសូមធ្វើការចូលទៅក្នុង channel Atomy ហើយប្រាប់ពីរបៀបនៃការចូលទៅទស្សនាវីដេអូអំពី8ជំហានហ្នឹងទៅកាន់ដៃគូផង 자, 성공의 8단계를 8개를 정확하게 말씀하실 수 있는 분. បាទសម្រាប់អ្នកដែលនៅទីនេះអាចគេថាចែករំលែកអំពី8ចំណុចនេះឲ្យបានច្បាស់លាស់អាចលើកដៃហើយធ្វើការចែករំលែកមានទេ 여기 뒤에 있잖아. នៅខាងក្រោយមានទេតា 없어요? អត់មានទេ 이거 없어야죠, 이렇게. អ៊ីស 자, 성공의 8단계. មកបើមានក្រោកឈរមកហើយធ្វើការចែករំលែក 쑥스러워들 하시는구만. 쑥스러워들. 아, 우리 저기 សុជាតិ 나오세요. 쏙짓 사장님. 아, 아니요. 8ជំហាន 성공의 8단계. 내가 보고 할까봐 이렇게 돌렸죠. 자, 성공의 8단계. បាទអញ្ចឹងខ្ញុំឲ្យចែករំលែកអំពី8ជំហានធ្វើទៅរកភាពជោគជ័យ 자, មីស្ទីនមែន 해보세요, 빨리. មីស្ទីនលើកក្រោកឈរមក 맞죠? ត្រូវអត់ 자, 우리 다 같이 한번 따라 읽어보면서 할게요. 첫 번째, បាទអញ្ចឹងសូមធ្វើការនិយាយនៅ8ចំណុចនេះទាំងអស់គ្នាអញ្ចឹងចាំអញ្ចឹងខ្ញុំរាប់ជូនអញ្ចឹងយើងអាចខ្ញុំនិយាយថាលេខ1អ្នកទាំងអស់គ្នាអាចនិយាយទាំងអស់គ្នាតោះចាប់ផ្ដើមចំណុចទី1ចំណុចទី2ចំណុចទី3ចំណុចទី4ចំណុចទី5ទី6ទី7ទី8 네, 이걸 순서대로 하시면 돼요. បាទអញ្ចឹងទាំង8ចំណុចនេះគឺយើងត្រូវតែធ្វើតាមលំដាប់លំដោយ 이 성공의 8단계는 여러분 최소한 50번 이상은 들으셔야 돼요. បាទអញ្ចឹងនៅក្នុងមេរៀន8ជំហានឆ្ពោះទៅរកភាពជោគជ័យនេះអ្នកទាំងអស់គ្នាគួរតែទស្សនាវីដេអូឲ្យបាន50ដង 우리 스폰서들이 항상 얘기했어요. 10번은 나를 위해서 듣고 40번은 파트너들을 위해서 들어라. បាទអញ្ចឹង sponsor ខាងលើគាត់មានប្រសាសន៍ថាពេលដែលយើងស្ដាប់បាន10លើកគឺស្ដាប់ដើម្បីខ្លួនឯងប៉ុន្តែ40លើកទៀតគឺស្ដាប់ដើម្បីគេថាបង្ហាញទៅកាន់ដៃគូវិញ 채널 애터미에 들어가면 우리 박한길 회장님이 한 성공의 8단계가 있어요. 그다음에 우리 스폰서들이 한 성공의 8단계도 있어요. 꼭 들어보세요. បាទនៅពេលដែលអ្នកទាំងអស់គ្នាចូលទៅក្នុង channel របស់ Atomy គឺមានលោកស្ថាបនិករបស់យើងគឺគាត់បានធ្វើបទបង្ហាញអំពីចំណុចនេះក៏ដូចជា sponsor របស់យើងដែលគាត់បានធ្វើបទបង្ហាញអំពីចំណុចនេះដូចគ្នា 자, 그리고 우리가 매일 체크하는 게 있죠.
매일 우리 A코를 하잖아요. 그죠? បាទហើយនៅមានការអនុវត្តមួយទៀតដែលយើងអាចឆែកនិងវាស់វែងខ្លួនឯងបាននោះគឺយើងធ្វើវាជាប្រចាំថ្ងៃ 이 A코는요, 우리가 오늘 하루 해야 될 최소한의 목표예요, 목표. បាទគឺ8ចំណុចស្នូលអញ្ចឹង8ចំណុចស្នូលនេះវាគឺជាការងារដែលយើងត្រូវធ្វើជារៀងរាល់ថ្ងៃគឺគោលដៅប្រចាំថ្ងៃរបស់យើង 최소한 이 8가지는 내가 꼭 해야 된다. បាទដាច់ខាតយ៉ាងហោចណាស់ក៏ត្រូវតែឆែកជាមួយនឹង8ចំណុចនេះដែរ 그리고 이걸 하는 중요한 이유는 바로 여기에 있죠. បាទអញ្ចឹងនេះគឺជាចំណុចពិសេសដែលយើងត្រូវតែដឹងគឺនៅចំណុចនេះឯង 자, 저 A코는요, 성공 실천 프로그램이에요. 저걸 매일 하면 여러분들 습관이 바뀝니다. អញ្ចឹងហេតុអ្វីបានជាយើងត្រូវអនុវត្តជាមួយនឹង8ចំណុចស្នូលព្រោះថា8ចំណុចស្នូលវាគឺជាការបង្កើតទម្លាប់ជោគជ័យនៅក្នុងខ្លួនរបស់យើង 그리고 여러분들이 계속 체크하다 보면 내 사업이 지금 어떻게 진행되고 있는가를 확인할 수가 있어요. ហើយនៅពេលដែលយើងធ្វើការឆែកជាមួយនឹង8ចំណុចស្នូលជាប្រចាំអញ្ចឹងយើងនឹងដឹងខ្លួនឯងអំពីចំនួនរបស់យើងថាកំពុងតែដើរនៅក្នុងកម្រិតណា 자, 피터 드러커라는 경영학자가 얘기했어요. 측정할 수 없으면 관리할 수 없고 관리할 수 없으면 개선할 수 없다. បាទដូចជាលោក Peter Drucker គាត់មានប្រសាសន៍ថាបើសិនជាអ្នកមិនអាចវាស់ស្ទង់បានទេនោះគឺយើងមិនអាចគ្រប់គ្រងបានទេ A코를 그냥 체크만 하고 마는 것이 아니고 여러분들이 쭉 체크를 하고 내가 뭘 안 하고 있었는가, 내가 뭘 더 해야 되는가, 그거를 개선해야 돼요. បាទអញ្ចឹងការអនុវត្តនៅ8ចំណុចស្នូលនៅពេលដែលយើងអនុវត្តនៅចំណុចនេះយើងនឹងដឹងថាអូចំណុចមួយណាដែលយើងនៅមានការខ្វះខាតក្នុងការអនុវត្តហើយចំណុចណាដែលយើងបានធ្វើវាយ៉ាងល្អ 그리고 여러분들이 매일 이 A코를 하다 보면 이 일이 제대로 내가 하고 있는 건지 확인을 할 수가 있어요. 안심이 된다고, 안심. បាទអញ្ចឹងពេលដែលយើងធ្វើទៅយើងនឹងដឹងថាអូយើងកំពុងតែនៅខ្វះចំណេះជំនាញឬក៏យើងកំពុងតែនៅមានចំណុចខ្សោយជាច្រើន 자, 내가 지금 일을 하고 있는데 이 일이 갑자기 막 회원이 막 붙어서 막 매출이 막 일어나고 그런 일이 아니잖아요. បាទអញ្ចឹងការងារដែលយើងកំពុងតែធ្វើនេះគឺមិនមែនយើងចូលមកភ្លាមហើយយើងអាចទទួលបានដៃគូឬក៏អ្នកចូលរួមមកជាប់ជាមួយយើងភ្លាមនោះទេ 시간이 필요한 사업이거든요. 소비자를 만나고 그 소비자가 오토 소비자가 되고 오토 소비자가 파트너가 되고 부업자가 되고 뭐 파트너가 되고 이렇게 발전시켜야 될 시간이 필요한 거예요. អញ្ចឹងគឺជាចំនួនដែលត្រូវការប្រើប្រាស់ពេលវេលាអញ្ចឹងនៅពេលដែលយើងចូលមកយើងចាប់ផ្ដើមជួបអតិថិជនណែនាំគេឲ្យបង្កើតទៅជាអតិថិជនប្រើប្រាស់របស់យើងបង្កើតគេទៅជាអ្នកប្រើប្រាស់ស្វ័យប្រវត្តិហើយក៏បង្កើតទៅជាដៃគូជំនួយរបស់យើង 근데 내가 제대로 하고 있는지를 확인하는 방법은 물론 스폰서하고 상담하는 방법도 있지만 이 A코를 체크하면 내가 제대로 하고 있는지 못하고 있는지 확인할 수가 있다. បាទអញ្ចឹងដើម្បីឆែកខ្លួនឯងថាខ្លួនឯងកំពុងតែបំពេញការងារនេះបានជាប់លាប់បានល្អកម្រិតណាដែរនោះគឺត្រូវអនុវត្តជាមួយនឹង8ចំណុចស្នូលនេះជាទូទៅពេលដែលយើងចូលមកគឺមាន sponsor ដែលគាត់អាចឆែកដឹងថាយើងកំពុងតែធ្វើការងារនេះល្អឬក៏មិនល្អប៉ុន្តែគឺយើងត្រូវតែឆែកខ្លួនឯងតាមរយៈ8ចំណុចស្នូលនេះដែរ 자, 이게 지금 제 파트너 중에 한 분이 체크를 하던 건 제가 찍어서 붙여놓은 건데 거의 다 했다고 표시를 한 거죠, 그죠? បាទនេះគឺជាលទ្ធផលគឺដៃគូរបស់ខ្ញុំម្នាក់គាត់បានធ្វើនៅ8ចំណុចស្នូលនេះហើយខ្ញុំឆែកមើលទៅគឺគាត់បានគូរង្វង់ទាំងអស់មានន័យថាគាត់បានអនុវត្តគ្រប់ទាំងអស់តែម្ដង 8월 4일 날 사업 설명을 안 했네요. បាទ 8월 4일 날. អញ្ចឹងនៅក្នុងនោះនៅក្នុងថ្ងៃទី4ខែ8គឺគាត់បានអត់ធ្វើនៅរឿងមួយគឺការមិនបង្ហាញគម្រោងអាជីវកម្ម 이분이 이렇게 계속 하면 이분은 조금씩 성공 쪽으로 가고 있는 거죠. បាទអញ្ចឹងបើសិនជាគាត់នៅតែបន្តឆែកនៅចំណុចនេះជាប្រចាំគាត់នឹងដឹងថាអូខ្លួនគាត់នឹងត្រូវធ្វើចំណុចណាបន្ថែមទៀត 눈에 보이진 않지만 계속 성공으로 가는 누적하고 있는 거예요. 성공으로 가는 쪽으로 누적이 되고 있는 거예요. បាទអញ្ចឹងគឺនៅពេលនេះគឺគាត់មើលមិនទាន់ឃើញនឹងផ្នែកនេះទេប៉ុន្តែបើសិនជាគាត់អនុវត្តជាប្រចាំគាត់នឹងមានការរីកចម្រើនហើយកំពុងតែឆ្ពោះទៅរកភាពជោគជ័យ 그다음에 우리가 가져야 될 건 포기하지 않는 태도. បាទហើយយើងក៏ត្រូវការមានចំណុចមួយដែលត្រូវមិនបោះបង់ 자, 열정과 끈기가 있어야 되는데 열정은요. 네. 애터미가 성공한다는 확신이 있으면 열정이 식질 않겠죠. បាទអញ្ចឹងគឺដើម្បីមានអាកប្បកិរិយាដែលមិនបោះបង់នោះគឺយើងត្រូវមានចំណងជាមួយនឹងការអត់ធន់ប៉ុន្តែសម្រាប់
ការដែលយើងចាប់ផ្ដើមនៅក្នុងចំនួននេះការដែលយើងមានចំណងនឹងការអត់ធន់នេះវាមិនមែនជារឿងងាយស្រួលនោះទេ 내가 10년만 열심히 애터미에서 일을 하고 시스템에 들어가 있으면 월 1억씩 받는 성공자가 된다는 확신이 있으면 그만둘 사람이 누가 있겠냐고. បាទចឹងបើសិនជាយើងយល់ច្បាស់ថាពេលដែលយើងចាប់ផ្ដើមធ្វើចំនួននេះយើងនឹងអាចខ្លាយទៅជាអ្នកមានដែលទទួលបានចំណូលមួយខែ $10,000 សួរថាតើយើងនឹងអត់ទ្រាំអត់ធន់ដែរឬទេ 그만두실 분. 10년 후에 내가 10만 불을 받는데 월 여기서 난 그만하겠다라는 분. បាទអញ្ចឹងយើងត្រូវតែដឹងថា10ឆ្នាំក្រោយទើបយើងអាចមានលទ្ធផលទាំងអស់នេះគឺ 10년 후에 내가 10월 10만 불을 받는데 여기서 그만둘 사람이 있냐고. បាទយើងសាកគិតមើលសួរថា10ឆ្នាំក្រោយយើងអាចរកចំណូលមួយខែ$10,000 សួរតើអ្នកណាបោះបង់មានអ្នកបោះបង់អត់ 일하실 거잖아요. បាទអញ្ចឹងយើងត្រូវតែធ្វើទៅអត់ 자, 근데 그 확신이 없으면 그만두는 사람이 생긴다는 거예요. ប៉ុន្តែអ្នកដែលបោះបង់គឺមូលហេតុដោយសារតែគាត់អត់មានភាពច្បាស់លាស់អញ្ចឹងអត់ទៅដល់ទីទេគាត់នឹងបោះបង់ចោលកណ្ដាលទី 그래서 관심을 가져야 돼. 그 열정을 유지하는 방법은 관심을 가져야 돼. 관심. អញ្ចឹងមធ្យោបាយដើម្បីឲ្យយើងមានចំណងហើយមានភាពអត់ធន់នោះគឺត្រូវតែមានចំណុចទី1គឺការចាប់អារម្មណ៍ 그리고 계속 조금이라도 나아지려고는 마음, 연습을 계속 해야 되고. បាទហើយបន្តិចម្ដងយើងត្រូវតែមានបេះដូងឬក៏អារម្មណ៍ដែលធ្វើការចេញទៅអនុវត្តការងារ 우리가 제품 어디 가서 소개하고 사업 설명하고 하는 게 처음에는 익숙지가 않죠. 해본 일이 아니니까. បាទដំបូងឡើយនៅពេលដែលយើងចាប់ផ្ដើមប្រើប្រាស់ផលិតផលហើយធ្វើការចែករំលែកយើងគឺអត់ទាន់ទទួលយកបានភ្លាមៗទេដោយសារតែវាជាការងារថ្មីសម្រាប់យើង 처음엔 쑥스럽고 사람 만나기도 조금 두렵고 그랬어요. 저도 그랬어요. បាទដំបូងឡើយពេលដែលយើងចេញទៅណែនាំគឺយើងមានភាពភ័យខ្លាចក៏ដូចជាភ័យផងដែរដោយសារតែយើងអត់ទាន់ទម្លាប់ 사람 만나서 무슨 얘기를 해야 되는지. 내가 영업을 해본 적이 없는 사람이니까. បាទអញ្ចឹងដោយសារតែអត់ធ្លាប់មានបទពិសោធន៍ពេលដែលចេញទៅជួបមនុស្សតែងតែគិតថាពេលដែលជួបគេត្រូវចាប់ផ្ដើមពីចំណុចណានិយាយកន្លែងណា 근데 그 한 번의 벽을 딱 깨고 나면요. 그 다음부터는 되게 쉬워지죠. បាទប៉ុន្តែនៅពេលដែលយើងចេញទៅអនុវត្តលើកទី1ហើយលើកទី2លើកទី3នឹងចាប់ផ្ដើមចេះកែច្នៃហើយនឹងអាចចាប់ផ្ដើមចំណុចណាបានដោយខ្លួនឯង 한 번의 거절을 팍 받고 상처를 받고 나면 그걸 이겨내면 그 다음부터 거절은 아무것도 아니야. 아, 뭐 당연한 거라고 생각을 한다고. បាទអញ្ចឹងមានន័យថានៅពេលដែលយើងចេញទៅហើយទទួលបានគេហៅថាការបដិសេធក៏ដូចជាការដែលភាពអវិជ្ជមាននឹងធ្វើឲ្យយើងទទួលបានលើកទី1នឹងមានន័យថាលើកបន្តទៀតវាអត់មានបញ្ហាអីសម្រាប់យើងនោះទេ 그러니까 힘든 일이 있어도 절대 포기하면 안 된다. 그 네. 10만 불을 생각하셔야 돼. អញ្ចឹងជាចំនួនដែលរកបានមួយខែ$10,000អញ្ចឹងយើងមិនត្រូវបោះបង់ទេយើងត្រូវតែឆ្ពោះទៅរកចំណូល$10,000នេះទាំងអស់គ្នា 그리고 끈기 있게 포기하지 않는 태도를 계속 끈기 있게 일을 계속 하시면 되는 거죠. បាទអញ្ចឹងគ្រាន់តែធ្វើការងារនេះឲ្យបានជាប់លាប់ជាប្រចាំកុំបោះបង់នោះយើងនឹងអាចទៅដល់គោលដៅ 자, 워렌 버핏이 이렇게 얘기했어요. 잠자는 동안에도 돈이 들어오는 방법을 찾아내지 못하면 난 죽을 때까지 일을 해야 된다. អញ្ចឹងប្រសាសន៍របស់លោក Warren Buffett ដែលគាត់មានប្រសាសន៍ថាប្រសិនបើយើងមិនអាចរកប្រភពចំណូលសំបីតែពេលយើងគេងនោះទេនោះយើងនឹងត្រូវធ្វើការងារប្រើកម្លាំងរហូតដល់ថ្ងៃស្លាប់ 세상은요 점점 힘들어집니다. បាទហើយពិភពលោកគឺមានការប្រែប្រួលកំពុងតែជួបជាមួយនឹងភាពលំបាកបន្តិចម្ដង AI하고 로봇이 전부 사람들의 일자리를 뺏어가고 있어요. ហើយសម្រាប់ការងាររបស់មនុស្សជាតិពេលនេះគឺត្រូវបានជំនួសដោយមនុស្សយន្តក៏ដូចជា robot ឬក៏បច្ចេកវិទ្យា AI ហ្នឹងឯង 애터미는 시스템 소득이에요. 시스템 소득. 여러분들이 노동 일을 해서 얻는 소득이 아니라고. បាទហើយចំនួនអាតូមីគឺជាចំនួនចំណូលអកម្មមិនមែនជាចំណូលដែលបានមកពីការធ្វើការងារហើយទទួលបានប្រាក់ខែនោះទេ 10년 후, 15년 후에 여러분들이 아무 일을 안 하고 은퇴를 해도 월 10억씩 들어오는 이 애터미 비즈니스를 정확하게 알아보시길 바라겠습니다. បាទចាប់ផ្ដើមពីពេលនេះ10ឆ្នាំក្រោយឬក៏លើ10ឆ្នាំក្រោយអ្នកទាំងអស់គ្នានឹងរកចំណូលអកម្មបានរហូតដល់$10,000អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែស្វែងយល់ឲ្យបានច្បាស់ជាមុនសិន 그리고 10년, 15년 후에 우리 모두 다 정상에서 만나기를 원합니다. បាទអញ្ចឹងជាចុងក្រោយសូមជូនពរឲ្យអ្នកទាំងអស់គ្នាជួបគ្នានៅចំណុចកំពូលគឺមួយខែ$10,000ទាំងអស់គ្នាបាទសូមអរគុណ 감사합니다. 어꽃.សូមអរគុណច្រើនបាទទៅដល់សរុបរង Master របស់យើងដូច្នេះសូមស្នូតែដៃឲ្យខ្លាំងៗទៅដល់គាត់ម្ដងទៀតមកបាទ
ถរៈវេលានេះបាទគឺ